្លោះស្ងាត់ហ្នឹងឯងខ្ញុំចង់ជួយអឺលោកណែសួរបងមកញ៉ាំទៀតមកនិយាយលាប់លាប់ចឹងអូគាត់ស្គួតអីអងនេះមើលផ្លូវវារឿងស្ងាត់ហើយអូយទុកប្រមត់បានទេនេះឥឡូវណែរីមកមកមកទៀតណែសួរបងមកញ៉ាំទៀតហត់តោដប់ដល់ហត់តោដប់យ៉ាត់ខ្ញុំស្រីអីគេមកវាយយើងឡើយអីហត់តោដប់ហ្នឹងវាមិនចេះឥឡូវរកកាន់មកផ្លែមកផ្លែទេណាណែទៀតអូយប្រាប់ហើយថាកុំឲ្យឈ្កួតជាមួយខ្ញុំអូយនិយាយប៉ិចឯងកាយកាញ់មកលោកខ្ញុំនេះតាមផ្លូវវាស្ងាត់ជួយកាន់ម៉ូតូបន្តិចព្រួយវិញនេះហ៎ទៅទួលវាអត់ជាប់អត់ជាប់ទេខ្ញុំអត់ខ្ញុំអត់ខ្ញុំឈ្នោមចង់បែកនេះអូចង់ឲ្យកាត់ទៅកាត់ម៉ូតូហ៎ហ្នឹងហើយអាយទៅខំតែភ័យស្មានឲ្យកាត់ស្អីទៅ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 ដាក់ដួនេះជួយទួលវាអត់ជាប់ទេយ៉ាប់ហ្មងឯងស្មានតែឲ្យកាន់ស្អុយ